យើងខ្ញុំសូមជម្រាបសួរយើងខ្ញុំជាពលកររស់នៅក្នុងព្រះរាជាណាចក្រថៃសូមគាំទ្រដល់អាយដំបណ្ឌិតហ៊ុនម៉ាណែតជួនកាន់តំណែងនាយករដ្ឋមន្ត្រីនាមេតិកាទី7នេះខ្ញុំសង្ឃឹមយ៉ាងមុតមាំថាអាយដំបណ្ឌិតហ៊ុនម៉ាណែតនឹងដឹកនាំប្រទេសរកភាពរីកចម្រើននិងសុខសន្តិភាពតទៅមុខទៀតពួកយើងសង្ឃឹមនិងជឿជាក់យ៉ាងមុតមាំថាអាយដំបណ្ឌិតនិងគណៈរដ្ឋមន្ត្រីថ្មីដឹកនាំគ្រប់គ្រងអភិវឌ្ឍនិងបន្តថែរក្សាសន្តិភាពប្រទេសជាតិជានិច្ចនិរន្តរ៍ខ្ញុំបាទពិតជាមានសេចក្តីសោមនស្សនិងរីករាយយ៉ាងខ្លាំងចំពោះការដឹកនាំរបស់អាយ៉ាដាមបណ្ឌិតហ៊ុនម៉ាណែតដើម្បីបន្តដឹកនាំប្រទេសជាតិឲ្យរីកចម្រើនមានការអភិវឌ្ឍនិងមានសុខសន្តិភាពជាពិសេសលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជន